ត្រួនោបងប្អូនតបទិញមកអឺមកដល់មិញទៅទិញកន្លែងយាយនៅខាងនេវ៉ាន់សាល្អល្អជ័យលហកហើយអានេះគាត់ឲ្យត្រប់អីនេះគាត់ឲ្យដែរត្រប់ត្រប់ធម្មជាតិណាអត់មានប្រើថ្នាំគីមីអីរ៉េ នេះបានណា10ឆ្នាំស្គាល់ជាតិគ្រួយអនោងម្ដង នៅក្រេនេះនេះផ្លែល្អមកផ្លែនេះបើនៅម៉ាត6000បាត់ហ្នឹងទិញយាយទិញ10000យាយគាត់លក់10000ទាំងអស់ហ្នឹងនេះទ្រូនណូអត់មានកំពុំមានអីទេ បេះទាំងចាស់ទាំងខ្ចីបោយអោយហ្មងយាយគាត់អត់ដឹង